ដំណាំសាឡាត់ជាដំណាំដែលគេអាចធ្វើការដាំដុះបានពេញមួយឆ្នាំដោយអាស្រ័យទៅលើប្រភេទពូជបច្ចេកទេសដាំដុះនិងលក្ខខណ្ឌទីកន្លែងដាំដុះដោយឡែកពូជសាឡាត់ដែលប្រជាកសិករយើងនិយមដាំដុះគឺអាចដាំដុះបានពេញមួយឆ្នាំប៉ុន្តែរដូវកាលដែលសមស្របបំផុតសម្រាប់ការលូតលាស់របស់វាគឺនៅរដូវត្រជាក់ក្នុងអំឡុងពេលខែវិច្ឆិការហូតដល់ខែកុម្ភៈតែចំពោះពូជទំនើបគេអាចដាំដុះបានល្អនៅរដូវរំហើយតែប៉ុណ្ណោះបើដាំដុះខុសពីរដូវនេះគឺទាមទារឲ្យយើងមានការថែទាំយ៉ាងម៉ត់ចត់ទើបទទួលបាននូវទិន្នផលល្អចំណុចទី2គឺការជ្រើសរើសពូជដើម្បីធ្វើការដាំដុះទទួលបានលទ្ធផលល្អគឺគប្បីធ្វើការជ្រើសរើសពូជដែលមានលក្ខណៈដូចខាងក្រោមត្រូវជ្រើសរើសពូជដែលមានអត្រាដាំដុះខ្ពស់ជ្រើសរើសចេញពីដើមមេដែលមានការលូតលាស់ល្អដើមគ្មានផ្ទុកជំងឺនិងសត្វល្អិតបំផ្លាញជ្រើសរើសតែពូជដែលធន់ទ្រាំនឹងជំងឺសត្វល្អិតចង្រៃនិងធន់ទ្រាំនិងលក្ខខណ្ឌអាកាសធាតុនៅក្នុងតំបន់ពូជដែលមានរសជាតិឆ្ងាញ់មានតម្រូវការទីផ្សារពូជដែលឆាប់ផ្ដល់ផលនិងផ្ដល់ទិន្នផលខ្ពស់ចំណុចទី3គឺការរៀបចំដីត្រូវស្រោចឬបញ្ចូលទឹកចំពោះដីស្ងួតពេកទើបអនុវត្តការភ្ជួលនឹងរាស់ឬការបំផុសដីបើដីសើមពេកត្រូវហាដីទុកឲ្យដីស្រស់ទឹកល្មមសិនទើបធ្វើការភ្ជួររាស់ឬការបំផុសដីបន្ទាប់ពីការកាប់ឬភ្ជួររាស់ឲ្យបានម៉ត់អររួចហើយត្រូវទុកហាលដីឲ្យស្ងួតល្មមទើបធ្វើការលើកជារងដីគួរភ្ជួរឲ្យបានជម្រៅ20សង់ទីម៉ែត្រប្រសិនបើមានជីលាមកសត្វត្រូវដាក់ក្នុងអំឡុងពេលភ្ជួរលុបក្នុងជម្រៅពី10ទៅ20សង់ទីម៉ែត្រត្រូវដាក់ជីធម្មជាតិចំនួន300ទៅ500គីឡូក្រាមក្នុង100ម៉ែត្រការ៉េការលើករងសាបសម្រាប់ការដាំដោយស្ទូងគឺត្រូវរៀបចំថ្នាលសាបដែលជាទូទៅមានទទឹងពី6សង់ទីម៉ែត្រទៅ1ម៉ែត្រកន្លះកម្ពស់ពី10ទៅ20សង់ទីម៉ែត្រប្រសិនបើដាំដុះនៅរដូវប្រាំងរងគួរលើកកម្ពស់ពី10ទៅ15សង់ទីម៉ែត្របណ្ដោយអាស្រ័យតាមស្ថានភាពដីជាក់ស្ដែងគេសាបគ្រាប់ទម្ងន់1ក្រាមលើដី1ម៉ែត្រការ៉េដើម្បីយកទៅស្ទូងបន្ទាប់ពីសាបរួចត្រូវយកកំទេចចំបើងឬដីមានជីជាតិមករោយពីលើស្ដើងស្ដើងដើម្បីការពារការខ្ទាតគ្រាប់នៅពេលស្រោចនិងនៅពេលភ្លៀងធ្លាក់ជាមួយគ្នានោះវាអាចរក្សាសំណើមបានយូរថែមទៀតផងនឹងធ្វើគម្របការពារពន្លឺព្រះអាទិត្យចំនួន2ទៅ3ថ្ងៃចន្លោះពីគុម1ទៅគុម1 20សង់ទីម៉ែត្រនិងចន្លោះពីជួរ1ទៅជួរ1ទៀត30សង់ទីម៉ែត្រការដាំដោយស្ទូងត្រូវកប់កូនទៅក្នុងដីត្រឹមគល់ស្លឹកផ្នែកខាងក្រោមបន្ទាប់ពីដាំរួចត្រូវយកសំណាញ់ឬស្លឹកដូងមកគ្របការពារកូនសាឡាត់ការគ្របនេះត្រូវធ្វើជារៀងរាល់ថ្ងៃរហូតដល់កូនសាឡាត់ចាប់ឫសថ្មីនិងរឹងប៉ឹងល្អដាក់ជីក្រោយពីដាំរួចរយៈពេល15ទៅ20ថ្ងៃត្រូវជ្រំពូនគល់ឲ្យបានញឹកញាប់ដោយមិនត្រូវធ្វើឲ្យដាច់ឫសរបស់វាទេពីព្រោះវាអាចធ្វើឲ្យកូនអន់ត្រូវឧស្សាហ៍ដកស្មៅនៅក្នុងរងបន្លែរបស់យើងដោយមិនធ្វើឲ្យប៉ះពាល់ដល់កូនដំណាំនោះឡើយស្រោចទឹកនៅពេលព្រឹកនិងពេលល្ងាចជៀសវាងស្រោចនៅពេលថ្ងៃត្រង់ដែលបណ្ដាលឲ្យខ្លោចស្លឹកបានចំពោះការប្រមូលផលការប្រមូលផលសាឡាត់អាចធ្វើឡើងទៅតាមការចង់បានរបស់អ្នកដាំដុះឬនៅពេលដែលដើមវាធំល្មមអាចបរិភោគបានចំពោះការដាំដោយសាបគ្រាប់ផ្ទាល់គេអាចដករំលួសហើយយកទៅបរិភោគនិងដើម្បីធ្វើឲ្យវាមានចន្លោះគុំគ្រប់គ្រាន់នឹងអាចលូតលាស់បានល្អបន្តទៀតការប្រមូលផលគួរធ្វើឡើងនៅពេលព្រឹកនិងពេលល្ងាចគឺពេលថ្ងៃលិចយើងពុំគួរប្រមូលផលសាឡាត់ក្រោយពេលភ្លៀងរួចឬពេលសាឡាត់មានសំណើមច្រើននោះទេក្នុងការទុកដាក់សាឡាត់ក៏មានការលំបាកផងដែរគឺគេអាចរក្សាទុកវាបានពី2ទៅ3ថ្ងៃយ៉ាងយូរទុកដាក់ធម្មតាត
ែគេក៏អាចទុកដាក់វាបានពីរសប្តាហ៍ផងដែរដោយគេវេចខ្ចប់វានៅក្នុងស្បង់ផ្លាស្ទិករួចយកទៅទុកដាក់ក្នុងទូទឹកកកក្នុងកម្រិត 6.5 អង្សាសេនិងសំណើម 96%